Até para aí. iPhone! Tá, ó, que baia, tchau. Tá, pra banhar, você sabe que eu tô aqui pra esse campo de eta, tu para um bom flip-flip, não quer pra bambu e virou aí. សន្សំជាមួយធនធានគីប្រៃសណីកម្ពុជាទទួលបានរង្វាន់ iPhone 6s Plus និងរង្វាន់ជាច្រើនទៀតព្រមទាំងការប្រាក់ 800 បញ្ញាប្រាក់បញ្ញាសន្សំឥឡូវនេះសន្សំច្រើនកើនទ្វេត្រង់នេះត្រូវប្រចាំណា